Bà đây nè đóគ្នាវីដេអូនេះខ្ញុំនឹងបង្ហាញអំពីចំណុចទី6របៀបបង្រីកឬបង្រួមជូដេជូឈើយើងត្រូវចុចទៅលើស៊ីតណាមួយដែលយើងចង់បង្រីកឬបង្រួមជូដេជូឈើហើយដើម្បីបង្រីកឬក៏បង្រួមជូដេយើងត្រូវសេរីសញ្ញាបូកនេះឲ្យចំបន្ទាត់នេះជូដេណាមួយឲ្យឃើញសញ្ញាព្រួញបែបនេះរួចយើងចុចម៉ៅឆ្វេងឲ្យជាប់ហើយចាប់អូសវាមកខាងក្រោមឬក៏ទៅខាងលើដើម្បីបង្រីកឬបង្រួមតាមហ្នឹងហើយយើងប្រឡែងម៉ៅឆ្វេងមកវិញបើសិនបើយើងចង់បង្រីកបង្រួមជូដេច្រើនយើងត្រូវជ្រើសរើសជូដេបាទទាំងនោះដោយត្រូវសេរីឲ្យចំក្បាលនៃជូដេនេះមកឲ្យឃើញសញ្ញាព្រួញពណ៌ខ្មៅបែបនេះហើយយើងចុចម៉ៅឆ្វេងឲ្យជាប់ចាប់អូសមកខាងក្រោមបាទឬក៏ទៅខាងលើវិញដើម្បីជ្រើសរើសជួរដេកដែលយើងចង់បង្រីកបង្រួមហើយប្រឡែងម៉ៅឆ្វេងយើងមកវិញមកបន្ទាប់មកយើងសេរីសញ្ញាបូកនេះឲ្យចំនឹងបន្ទាត់ដេកណាមួយឬចុចម៉ៅឆ្វេងឲ្យជាប់ចាប់អូសមកផ្នែកខាងក្រោមឬក៏ទៅខាងលើដើម្បីបង្រីកបង្រួមជួរដេកណាជាងឃើញថាជួរដេកដែលយើងបានបង្រីកឬក៏បង្រួមហ្នឹងគឺវាមានទំហំប៉ុនគ្នាតែតើនឹងបង្រីកបង្រួមជួរឈើវិញក៏ដូចគ្នាដែរយើងសេរីឲ្យសញ្ញាបូកយើងនេះចំបន្ទាត់ឈើណាមួយរួចចុចម៉ៅឆ្វេងឲ្យជាប់ចាប់អូសទៅផ្នែកខាងឆ្វេងឬខាងស្ដាំដើម្បីបង្រីកបង្រួមវាហើយប្រឡែងម៉ៅឆ្វេងយើងមកវិញប្រសិនបើយើងចង់បង្រីកឬបង្រួមជូរឈើច្រើនយើងត្រូវជ្រើសរើសវាដូចគ្នារួចសេរីសញ្ញាបូកយើងឲ្យចំបន្ទាត់ឈើណាមួយហើយចុចម៉ៅឆ្វេងឲ្យជាប់ចាប់អូសទៅផ្នែកខាងស្ដាំឬផ្នែកខាងឆ្វេងហើយប្រឡែងវាមកប្រសិនបើយើងចង់បង្រីកបង្រួមជូរឈើឬជូរដេកទាំងអស់យើងត្រូវចុចនៅទីនេះបាទរួចសេរីសញ្ញាបូកយើងឲ្យចំជូរឈើណាមួយចុចម៉ៅឆ្វេងឲ្យជាប់ចាប់អូសទៅឆ្វេងឬទៅស្ដាំតាមដែលយើងត្រូវការរួចយើងប្រឡែងម៉ៅឆ្វេងយើងវិញតបមកតើតើនឹងជួរដេកនេះក៏ដូចគ្នាយើងសេរីសញ្ញាបូកឲ្យចំនឹងបន្ទាត់ណាមួយបន្ទាត់ដេកណាមួយរួចចុចម៉ៅឆ្វេងឲ្យជាប់ចាប់អូសទៅផ្នែកខាងលើឬក៏ទៅក្រោមដើម្បីបង្រីកបង្រួមតាមហ្នឹងអញ្ចឹងយើងឃើញថាជួរដេកទាំងអស់មានទំហំប៉ុនគ្នាហើយជួរឈើទាំងអស់មានទំហំប៉ុនគ្នារបៀបមួយទៀតដើម្បីបង្រីកបង្រួមជួរដេកជួរឈើគឺយើងបាទត្រូវចុចម៉ៅស្ដាំលើជួរដេកណាមួយរួចចុចយកពាក្យថារហាយហើយយើងធ្វើការបញ្ចូលតម្លៃលេខនៅទីនេះរួចចុចលើប៊ូតុងអូខេឬក៏ចុច Enter ក៏បានដែរករណីជួរដេកច្រើនយើងត្រូវជ្រើសវាហើយចុចម៉ៅស្ដាំចុចលើពាក្យថារហាយហើយយើងបញ្ចូលតម្លៃលេខនៅទីនេះចុច Enter ឬចុច OK ដូចគ្នាករណីជួរឈើនេះក៏អញ្ចឹងដែរយើងចុចម៉ៅស្ដាំលើក្បាលជួរឈើណាមួយដែលយើងចង់បង្រីកបង្រួមរួចចុចលើ column width យើងធ្វើការបញ្ចូលតម្លៃលេខនៅទីនេះតាមដែលយើងត្រូវការរួចចុច Enter ឬក៏ចុចប៊ូតុង OK ករណីយើងចង់បង្រីកបង្រួមជួរឈើច្រើនយើងត្រូវជ្រើសរើសវាបាទយើងសេរីឲ្យឃើញសញ្ញាព្រួញបែបនេះនៅលើក្បាលនៃជួរឈើហើយចុចម៉ៅឆ្វេងជាប់ចាប់អូសទៅផ្នែកខាងឆ្វេងឬខាងស្ដាំដើម្បីជ្រើសរើសជួរដេកឬជួរឈើច្រើនរួចចុចម៉ៅស្ដាំលើក្បាលជួរឈើណាមួយចុចលើ column width ចូលតម្លៃលេខនៅទីនេះរួចចុច OK ករណីយើងចង់បង្រីកបង្រួមជួរដេកឬជួរឈើឆ្លាស់គ្នាអញ្ចឹងយើងត្រូវចុចទៅលើបាទជួរឈើណាមួយ
ហើយចុច control ឲ្យជាប់ចុចទៅលើជួឈើណាដែលយើងចង់ជ្រើសរើសបន្តទៀតឧទាហរណ៍ខ្ញុំជ្រើសបែបនេះតបមកយើងបលែង control វិញហើយចុច mouse ស្ដាំលើក្បាលនៃជួឈើណាមួយដែលយើងបានជ្រើសរើសហើយចុចលើ column width យើងបញ្ចូលតម្លៃលេខនៅទីនេះចុចលើប៊ូតុង OK ដូចគ្នាផងដែរករណីជួរដេកបាទយើងដំបូងយើងជ្រើសរើសជួរដេក1ឬ2ឬ3តាមដែលយើងត្រូវការបន្ទាប់មកយើងចុច control ឲ្យជាប់បន្ទាប់មកគឺយើងទៅជ្រើសរើសជួរដេកផ្សេងទៀតហើយយើងបលែង control វិញហើយយើងចុច mouse ស្ដាំលើក្បាលជួរដេកណាដែលយើងបានជ្រើសរើសរួចចុចបាទលើពាក្យថា row high ហើយយើងបញ្ចូលតម្លៃលេខយើងចង់បង្រីកបង្រួមប្រវែងប្រមាណយើងបញ្ចូលតម្លៃលេខនៅទីនេះហើយចុចលើប៊ូតុង OK ឬចុច Enter ឬក៏យើងមិនបាច់បញ្ចូលតម្លៃលេខយើងអាចសេរីសញ្ញាបូកនេះចំជួរដេកណាមួយប៉ុន្តែជួរដេកយើងបានជ្រើសរើសហើយយើងចុចម៉ៅឆ្វេងឲ្យជាប់ចាប់អូសទៅផ្នែកខាងលើឬមកខាងក្រោមដើម្បីបង្រីកបង្រួមតាមដែលយើងត្រូវការអញ្ចឹងវិធីនេះវាលឿនជាង